សូមធ្វើការជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីមកជួបជាមួយខ្ញុំបាទសាមសិបធីវីសាជាថ្មីក្នុងនីតិហោរាសាស្ត្រប្រចាំថ្ងៃដែលខ្ញុំបាទតែងតែធ្វើការដកស្រង់និងអានជូននៅក្បួនហោរាទស្សន៍ទាយចិនសាដែលល្បីឈ្មោះដោយលោកគ្រូដងដៃលីនដូច្នេះសូមពុកម៉ែបងប្អូនធ្វើការខមមិនលេខសំណាងនិងសាធុសាធុជំនុំ 3 ដង រួចសូមធ្វើការសែចេញភ្លាមដើម្បីទទួលលៀបធំចូលផ្ទះនិងសំណាងតាមជាប់ខ្លួនរហូតដូច្នេះកុំអោយខាតពេលយូរសូមតាមដានស្ដាប់ជាមួយខ្ញុំបាទសាមសិបធីវីដូចតទៅនៅថ្ងៃអង្គារនេះបើមើលតាមទិសបេះដូងរស់ក្នុងការធ្វើដំណើរឬការប្រកបមុខរបរស៊ីផ្សេងៗអស់លោកអ្នកត្រូវប្រកាន់យកតាមទិសអីសាននិងមិនគួរធ្វើដំណើរទៅខាងទិសនិរតីនោះទេព្រោះគឺជាទិសបេះដូងស្លាប់ធ្វើអ្វីមិនគួរប្រសើរឡើយ ចំពោះថ្ងៃនៃការអង្គុយឲ្យមានសេរីសួស្តីចៃមង្គលក្នុងការរៀបមង្គលការឬសានព្រេងផ្សេងៗនិងបច្ចង់ទទួលបានជោគជ័យក្នុងការលេងលបែងអ្វីមួយនោះឲ្យអង្គុយនៅខាងទិសបូព៌ាបែរមុខទៅរកទិសនិរតីទំនាយទីថាបើការណាបានប្រតិបត្តិតាមនេះពិតមែនពិតជាមានជោគជ័យគ្រប់កលៈទេសៈចំពោះការមើលតាមក្បួនកក្របាទយាងក្រឡាក្នុងការចេញដំណើរពីផ្ទះប្រកបទៅដោយជោគជ័យនិងសេរីសួស្តីមួយថ្ងៃពេញនៅក្នុងថ្ងៃអង្គារនេះពុកម៉ែបងប្អូនត្រូវដ
ពីមានន័យថាជាម៉ោងសិក្សាធ្វើដំណើរទៅណាមកណាគឺបានសុខល្អណាស់នៅក្នុងចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 11 ព្រឹកគឺជាម៉ោងយប់ព្រឹកជាម៉ោងសូន 1មានន័យថាការធ្វើដំណើរឬការធ្វើជំនួញផ្សេងៗមិនល្អទេគឺជាគ្រោះកាចក្នុងចន្លោះម៉ោងនេះជាពិសេសមិនគួរធ្វើដំណើរឆ្ងាយឡើយហើយបើធ្វើដំណើរគួរប្រយ័ត្នចរាចរណ៍ឲ្យខ្ពស់បំផុត បាទចេញដំណើរពីផ្ទះចាប់ពីម៉ោង 11 ព្រឹកដល់ម៉ោង 2 រសៀលគឺជាម៉ោងសូន 4មានន័យថាក្នុងចន្លោះម៉ោងនេះគឺល្អណាស់ធ្វើអ្វីនឹងទទួលបានជោគជ័យគ្មានគ្រោះកាចអ្វីអាចចូលបានឡើយថែមទាំងទទួលបាននៅលីបបរិបូរបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង 2រសៀលដល់ម៉ោង 5ល្ងាចគឺជាម៉ោងកាក់ក្របាតមានន័យថាជាម៉ោងអនត្រាយធ្វើចំនួនរកស៊ីជួញដូរផ្សេងៗមិនគួរចេញនៅម៉ោងនេះឡើយ អាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិឬក៏មិនត្រូវបោះទុនរកស៊ីអ្វីឡើយបើចេញនៅចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីល្ងាចម៉ោង 5ទៅដល់ម៉ោង 6កេងវិញនៅចន្លោះម៉ោងនេះគឺទទេគ្មានអ្វីសោះមានន័យថាមិនបានទទួលលៀបអ្វីហើយក៏មិនជួបគ្រោះអ្វីដែរបាទនៅថ្ងៃអង្គារនេះសូមធ្វើការបួងសួងឲ្យខ្លាយជាថ្ងៃលឿនគ្រោះចង្រៃសត្រូវប្រែខ្លាយជាមិត្តនិងត្រូវជាថ្ងៃនាំលៀបនិងទ្រព្យសម្បត្តិឡើង
30 ទ្វី channel យើងខ្ញុំដូចតទៅ ឆ្នាំ ជូត កណ្ដុល នាំ លីប អុកញ៉ា ចិញ្ចឹម មាន សំណាង ឈ្នះ អស់ មាន សត្រូវ ហើយ បា ប្រាថ្នា អ្វី នោះ គឺ តែង បាន សម្រេច និង អនាគត បាន ក្លាយ ជា សិទ្ធិ កាបដី ឬ ក៏ អបជន ជាន់ ខ្ពស់ ម៉ោង នៃ លីប សំណាង គឺ ម៉ោង 8 ព្រឹក ដល់ ម៉ោង 7 យប់ ពណ៌ នៃ លីប សំណាង គឺ ពណ៌ ផ្ទៃ មេឃ និង ពណ៌ ស្វាយ លេខ នៃ លីប សំណាង គឺ លេខ 45 និង លេខ 66 សូម comment លេខ 678 យក លីប សម្បត្តិ អុកញ៉ា លុយ វ៉លៀន និង ប្រទាន សម្បត្តិ មហា សិទ្ធិ មាន លីប មាន ជ័យ មាន លុយ ចូល ហោហៀ ចំពោះ អស់ លោក អ្នក ដែល កើត ឆ្នាំ ជូត ឆ្នាំ ជូត រិស័យ ល ជា មធ្យម នៅ ថ្ងៃ នេះ លោក អ្នក អាច ទទួល រង នៅ ផល ប៉ះ ទង្គិច និង មាន រឿង រ៉ាវ យាយី មួយ ចំនួន ត្រូវ ឆ្លង កាត់ ផង ដូច នេះ ទោះ ធ្វើ អ្វី ក៏ ដោយ តោង តែ មាន ការ អត់ ធ្មត់ បន្តិច ទើប មិន មាន បញ្ហា មិន ល្អ ណា មួយ ឈាន ចូល កើត សម្រាប់ អ្នក ប្រកប របរ រក ស៊ី ជួញ ដូរ វិញ បើ ទោះ បី លោក អ្នក ចេញ ធ្វើ ចំនួន ទា ចិត្ត ឆ្ងាយ មិន ទាស់ ខុស អ្វី ទេ ព្រោះថា ផ្លែ ផ្កា ដែល ទទួល បាន ក៏ មាន ការ រីក លូត លាស់ ជា សន្សឹម សន្សឹម គ្រាន់ បំពេញ បំពង ដែរ រីឯ បញ្ហា សក្តី ស្នេហា កំឡោះ ក្រមុំ គុំ ដា ហា ពីស វាល ពីស កាល ឬ ប្រព្រឹត្ត ស្នេហា ភ្លើត ភ្លើន ប្រយ័ត្ន ជួប រឿង សោយ កើត រឿង ធំ គ្មាន នរណា ជួយ ស្រោច ស្រង់ រួច ឆ្នាំ ឆ្លូវ គោ នាំ លៀប នាំ ជ័យ នាំ សុភ មង្គល ប្រាថ្នា អ្វី គឺ តែង បាន សម្រេច ហើយ អនាគត ក្លាយ ជា អ្នក មាន ទ្រព្យ ស្រុក ស្ដំ ម៉ោង នៃ លៀប សំណាង គឺ ម៉ោង 5 ព្រឹក ដល់ ម៉ោង 6 ល្ងាច ពណ៌ នៃ លៀប សំណាង គឺ ពណ៌ ស និង ផ្កា ឈូក លេខ នៃ លេខ សំណាង គឺ លេខ 21 និង លេខ 82 សូម comment លេខ 168 យក លេខ សម្បត្តិ អភិជន នៅ ក្នុង ថ្ងៃ នេះ នឹង ប្រទាន សម្បត្តិ មហា សិទ្ធិ មាន លេខ មាន ជ័យ មាន លុយ ចូល ហោហៀ ចំពោះ អស់ លោក អ្នក ដែល កើត ឆ្នាំ ឆ្លូវ ឆ្នាំ ឆ្លូវ រាសី ខ្ពស់ ត្រដែត នៅ ថ្ងៃ នេះ បើ លោក អ្នក ធ្វើ អ្វី គុំ រង ចាំ យូរ ពីព្រោះ ថា ផល ជា ផ្លែ ផ្កា តែង ហូច ផឹក វិញ ជានិច្ច សម្រាប់ អ្នក ប្រកប របរ រកស៊ី ជួញ ដូរ វិញ ដោយ សារ ដួង រាសី ងើប ឡើង ខ្ពស់ ដូច នេះ
tuh chuan ti chet chngai lok ne aaj rop phol kamrai ho cho muoy muoy kroan bom peing bom pong phong dai ka thveu damna chngai chet chuop phiep sakdom tiang pe teu nang trlop mok veng ri ae panya sampon snaeha kamloh kromom tu min ka smok smaing kdai ba lok ne thveu ka dos srai tae chuop phol samrat chinich chnam khal kla nom liep opra chinchem min liep min chei na min manum mnie chi chrae nom knia sralai rop an sa to mong ne liep samna keu mong 4 prak da mong 4 lngiej ពណ៌នៃលៀបសំណាងគឺពណ៌ទឹកក្រូចនិងឈាមជ្រូកលេខនៃលៀបសំណាងគឺលេខ28 និងលេខ43នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិអភិជននៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំខាលឆ្នាំខាលរិស័យឡូជីមជ្ឈុំនៅថ្ងៃនេះការប្រកបការងារឃើញថាមានការជឿនលឿនទៅមុខជឿត ហើយពិសេសងាយការបញ្ហាប្រទាំងប្រទើសជាមួយអ្នកដទៃថែមទៀតផងក្រៅពីនេះការប្រកបការងារលោកអ្នកអាចជួបរឿងចំនួនកាត់ឡើងដូច្នេះគាត់បីមានការប្រយ័ត្នប្រយែងហើយបើចេះធ្វើគោធ្វើថ្លង់ខ្លះទើបជាការប្របីបំផុតអ្នកប្រកបរបររកស៊ីជួញដូរទីជិតឆ្ងាយលៀបតូចធំច្រើនបោះហួរហើយពិសេសឲ្យប្រយ័ត្នជួបគ្រោះចាញ់បោកគេតែម្ដងរីឯសេចក្តីស្នេហាប្រុសស្រីមានការប្រជែងប្រចាំនិងមើលផ្លូវអាក្រក់ចំពោះគ្នាច្រើន ឆ្នាំថោះតនសាយមាសមន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលហើយបានប្រាថ្នាអ្វីនោះគឺតែងបានសម្រេចជានិច្ចម៉ោងនៃលៀបសំណាងគឺម៉ោង 5 ព្រឹកដល់ម៉ោង 6 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងខ្មៅលេខនៃលៀបសំណាងគឺលេខ1និងលេខ63សូមខមមិនលេខ996កើតសប្រាំបួនយកលៀបសម្បត្តិអភិជននិងលុយស្ដុកស្ដំ នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះអលោកអ្នកដែលកាត់ឆ្នាំថោះឆ្នាំថោះរិស័យគូត្រដែតនៅថ្ងៃនេះប្រល់ផលល្អសម្រាប់ការសម្រេចចិត្តការងារឬចង់បដាក់ទុនរកស៊ីអ្វីមួយពីព្រោះថាផលជាផ្លែផ្កាតែងឆ្លើយតបមកវិញគ្រាន់តែទីពេញចិត្តជានិច្ចបើលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជញ្ដូរវិញមានការទិញចូលលក់ចេញគ្រាន់រស់រវើគួរសម ហើយបើចង់ចរចារឿងតំណែងអ្វីមួយផងតែងអាចសម្រេចចប់ចុងចប់ដើមទៀតផងចំណែកបញ្ហាគូស្នេហ៍កំឡោះក្រមុំមានការរីកលូតលាស់ទៅមុខនិងបើមានការចង់ផ្សំគុំគ្រួសារផងក៏ជាឱកាសល្អប្រពៃបំផុតឆ្នាំរងពោះអ្នកគ្រីកមានបារមីដែលជះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទុច្ធំដើម្បីឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសម្បត្តិមហាសាលម៉ោងនៃលៀបសំណាងគឺម៉ោង 6 ព្រឹកដល់ម៉ោង 8យប់ពណ៌នៃលៀបសំណាងគឺលេខ 19និងលេខ 29សូមខមមិនលេខ 565យកលៀបសម្បត្តិទេវរាទ្រពមាសប្រាក់កែវកងនៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំរងឆ្នាំរងវិស័យថ្ងៃនេះល្អជាមធ្យមលោកអ្នកអាចនឹងមានលៀបផលដុះដាលបានខ្លះ ដូច្នេះសូមលោកអ្នកទទួលយកដោយរីករាយចោះព្រោះថានេះជាលៀបផលស្របតាមយីអូនហើយប៉ុន្តែទន្ទឹមនឹងនេះលោកអ្នកក៏ត្រូវប្រុងប្រយ័ត្នក្នុងការធ្វើចរាចរណ៍ផងដែរបើលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជញ្ដូរវិញនឹងទទួលបានប្រាក់ចំណេញកកកព្រាន់បានជាមុនផងចំពោះបញ្ហាស្នេហាគឺគូស្នេហ៍តែងតែរីករាយជាធម្មតាដូចគ្នា ឆ្នាំម្សាញ់ពស់នាំលៀបនាំជ័យនាំសុភមង្គលហើយបើប្រាថ្នាអ្វីគឺតែបានសម្រេចនិងអនាគតខ្លាចជាអ្នកមានទ្រព្យស្រុកស្ដំម៉ោងនៃលៀបសំណាងគឺម៉ោង 8 ព្រឹកដល់ម៉ោង 10យប់ពណ៌នៃលៀបសំណាងគឺពណ៌ប្រផេះនិង៣តងលេខនៃលៀបសំណាងគឺលេខ20និងលេខ63សូមខមមិនលេខ 996កើតសប្រាំបីយកលៀបសម្បត្តិអុកញ៉ានៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិ មានលៀបមានជ័យមានលុយចោហោហៀចំពោះអលោកអ្នកដែលកាត់ឆ្នាំម្សាញ់ឆ្នាំម្សាញ់វិស័យថ្ងៃនេះឡើងគួរត្រដែតគ្រប់ភារកិច្ចទាំងអស់ដែលលោកអ្នកត្រូវធ្វើរមែងបានសម្រេចផលគួរជាទីពេញចិត្តព្រោះមានគេជួយជោគជួយចែកគ្រប់ជំហានហើយជាមួយគ្នានេះបើជាអ្នកប្រកបមុខរបររកស៊ីជញ្ដូរវិញទោះបីជាលក់ដូរអ្វីក៏ដាច់ជាងពេលមុនៗដែរចំណែកបញ្ហាស្នេហាទទួលបាននូវសុភមង្គលគួរជាទីពេញចិត្ត ឆ្នាំមីសេះទេវតាចិញ្ចឹមមានលៀបមានជ័យមានមនុស្សមនីជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនៃលៀបសំណាងគឺម៉ោង 4 ព្រឹកដល់ម៉ោង 9យប់ពណ៌នៃលៀបសំណាងគឺពណ៌ខ្មៅនិងសលេខនៃលៀបសំណាងគឺលេខ 69និងលេខ 90សូមខមមិនលេខ 869យកលៀបសម្បត្តិការបដិ័យជាន់ខ្ពស់នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះលោកអ្នកដែលកាត់ឆ្នាំមមី
ឆ្នាំមមីរិស័យថ្ងៃនេះឡើងខ្ពស់លោកអ្នកនឹងជួបការងាររៀបរយល្អណាស់ជាពិសេសលោកអ្នកមានការឆ្លៀសវ័យក្នុងការបំពេញការងារផ្សេងៗដែលធ្វើឲ្យលោកអ្នកទទួលបានផលសម្រាប់តាមគោលដៅផងបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញអាចមានគេមកបបួលដាក់ទុនរកស៊ីជាមួយផងដូច្នេះលោកអ្នកគួរតែប្រថុយចុះព្រោះមិនខកបំណងទេរីឯបញ្ហាគូស្នេហ៍រស់នៅជាមួយគ្នាប្រកបទៅដោយភាពផ្អែមល្ហែមឆ្នាំមមែប្រពេមិះមន្ត្រីចិញ្ចឹមធ្វើកិច្ចការអ្វីមួយអ្នកតែមានកំណត់ជ្រះថ្លាហើយបើប្រាថ្នាអ្វីមួយគឺតែបានសម្រេចជានិច្ចម៉ោងនៃលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌បៃតងនិងក្រហមលេខនៃលៀបសំណាងគឺលេខ77និងលេខ99សូមខមមិនលេខ168យកលៀបសម្បត្តិសំពៅលួងនៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចោហោហៀចំពោះលោកអ្នកដែលកើតឆ្នាំមមែឆ្នាំមមែរិស័យថ្ងៃនេះឡើងខ្ពស់គ្រប់កិច្ចការទាំងអស់ដែលលោកអ្នកព្យាយាមធ្វើសុទ្ធតែនាំនូវអត្ថប្រយោជន៍ធំទូលំទូលាយគួរជាទីពេញចិត្តហើយបើជាអ្នករីកចម្រើនវិញនោះក៏អាចនឹងត្រូវបានផ្លាស់ប្ដូរមុខនីតិថ្មីឲ្យល្អផងដែរបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញទោះបីចេញទៅជួញនៅទីណាក្ដីមិនថាចិត្តឬឆ្ងាយឡើយក៏តែងបានផលកម្រៃកក់កបជាទីពេញចិត្តដែរចំណែកបញ្ហាស្នេហាមានស្ថានភាពល្អប្រពៃឆ្នាំវកស្វាសិទ្ធិចិញ្ចឹមមានប្រាជ្ញាឆ្លៀសវៃមានកំណត់ភ្លឺថ្លាហើយអនាគតខ្លាយជាអ្នកមានទ្រព្យស្រុកស្ដំម៉ោងនៃលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង7ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ទឹកក្រូចនិងក្រហមលេខនៃលៀបសំណាងគឺលេខ77និងលេខ89សូមខមមិនលេខ779យកលៀបសម្បត្តិអ្នកមានជាន់ខ្ពស់នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះលោកអ្នកនៃកាលឆ្នាំវកឆ្នាំវករិស័យខ្ពស់ត្រដែតនៅថ្ងៃនេះផ្តល់ផលល្អសម្រាប់លោកអ្នកដំណើរកិច្ចការងារពីព្រោះថាតែងមានការសហការពីអ្នកដតីនិងតែងហុចផ្លែផ្កាមកវិញគ្រាន់ជាទីពេញចិត្តផងបើលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជញ្ដូរលោកអ្នកកុំសក់អង្គើយត្រូវរវាសដៃរវាសជើងព្រោះមិនដូច្នេះទេទ្រពលៀបដែលបំរុងធ្លាក់ដល់ដៃនឹងត្រូវបោហួសធ្លាក់ទៅលើអ្នកដតីវិញជាក់ជាពុំខានរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានភាពស្រស់ស្រាយនិងមានការចេះអត់អន់ឲ្យគ្នាល្អណាស់ឆ្នាំរកាមនមានបារមីដែលចេះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទូចធំដើម្បីឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសម្បត្តិមហាសាលម៉ោងនៃលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនៅផ្កាឈូកលេខនៃលៀបសំណាងគឺលេខ21និងលេខ82សូមខមមិនលេខ888យកលៀបសម្បត្តិអភិជននៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះអស់លោកអ្នកដែលកើតឆ្នាំរកាក្នុងថ្ងៃនេះការប្រកបការងារអ្វីឃើញថាតែសម្រាប់ជោគជ័យនឹងអាចទំលុះទំលាយចាប់ចុងចាប់ដើមទៀតផងលោកអ្នកអាចសម្រុកការងារទុច្ចធំបានយ៉ាងពេញទីពីព្រោះឈានដល់ខែក្រោយនេះផលល្អល្អនឹងចាំហុចឲ្យមកវិញជានិច្ចចំពោះលោកអ្នកដែលប្រកបមុខរបររកស៊ីចិញ្ចដូរមិនថាជួយទីចិត្តឆ្ងាយគឺតែងហុចផលកម្រៃគ្រាន់ហូរចូលតក់តក់សម្រាប់ចិញ្ចឹមឆ្នាំបាយអញ្ចឹងដែរការធ្វើដំណើរទីចិត្តឆ្ងាយជួបភាពសក្តំទាំងពេលទៅនិងត្រឡប់មកវិញរីឯសម្ពន្ធស្នេហាកំឡោះក្រមុំឬពោះម៉ាយមេម៉ាយក្តីបើចង់រៀបចំសំគមគ្រួសារក៏ជាពេលវេលាល្អប្រពៃណាស់ផងឆ្នាំចោសំណក់នំលៀបជួបតែរឿងល្អល្អក្នុងជីវិតមានលៀបសំណាងជួបតែមនុស្សជួយជ្រោមជ្រែងសម្រាប់រាល់ក្តីបំណងម៉ោងនៃលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនក្រហមលេខនៃលៀបសំណាងគឺលេខ11និងលេខ61សូមខមមិនលេខ777យកលៀបសម្បត្តិអភិជនលុយស្រុកស្ដំនៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះលោកអ្នកដែលកើតឆ្នាំចោឆ្នាំចោរិស័យខ្ពស់ត្រដែតដោយសារថ្ងៃនេះជាអ៊ុនឡើងខ្ពស់ដូចនេះបើលោកអ្នកចង់ពឹងពាក់ដោយការខ្ចីប្រកាសឬរបស់អ្វីមួយពីអ្នកដតីគេតែងអាណិតអាសូរឲ្យដូចបំណងមួយចំនួនផងការរស់នៅមានភាពសុខដុមនិងកំពុងកាត់ការវិគមត្រជាក់ត្រជុំល្អប្រពៃណាស់សម្រាប់អ្នកប្រកបមុខរបររកស៊ីជញ្ដូរវិញមានការតែងចូលលក់ចេញក្រាន់បាហើយពិសេសបើមានបើករបរថ្មីថ្មីផងល្អប្រពៃណាស់ការធ្វើដំណើរទីចិត្តឆ្ងាយជួបសេចក្តីសុខសែនសានដោយសពមួយដងរីឯសម្ពន្ធស្នេហាកំឡោះក្រមុំឬពោះម៉ាយមេម៉ាយក្តីបើមានចំនួនវិវាទហើយចង់ធ្វើការដោះស្រាយ
ก็จีอการอ้อบำพอดปีปลุกบรรทมฉับเตรรคเนเตโลกนี้อาจใบหมกอามละห้ามติดพองฉน้ำโกลจุกนมเลียบนมเจยนมสะเพะมังโกลบาปัฒนาเอาไว้คือไตบานสำรัชหายอนาคตคลายจะแนะเมียนอยู่สักปงกบัวมองในเล็บสำนางคือมองพรำปรักดำมองพรำใบยุบปอในเล็บสำนางคือปอซ้อนนังเลืองเลขในเล็บสำนางคือเลขสายสะพรำใบนังเลขเก่าสะพรำบุญส้มขมันเล็กมารอยหอกสะพรำใบยกเลียบสมบัติมหาเศรษฐีนั่งประตีนสมบัติมหาเศรษฐีเมียนเล็บเมียนเจยเมียนลอยโจโฮเฮชมพูอลกเนตในการชนำกอลชนำกอลหรือใส่ผู้ตรอดได้ในงานนี้ดวงหรือใส่ลางผู้โดยนี้ลกเนตอาจสมรกางเงียบานเป็นตีหายปีพลุพอลอล้อกำปองรงจำเจนิกการประกอบการเงียสับแบบยางบาตุใบจุบกาลำบาลำบันนังไตรกาปีเวลีกได้แต่ลกเนตก็อาจจะตัวลดพอลตลอดหมกเว้นกูจะตีเป็นจัดพองจำในเนตประกอบระบอดซีจินโดเว้นบาลกเนตจังบากระบอดทำไมหรือพลัดพลอยตีกันไหลลูกซีจิงโตตายพลอยพอลอหมกเว้นกอกอประสาได้หรือไอปัญหาสมปองสไนฮากำลักกระมมบามีนัดกูสไนหรือซาซองเอาไว้มวยลูกเนี่ยตายมีนพีบแอมละหายนังสอสไนประไปบาดปกมาบังโป้ในตีฮาวราซานในทั้งงานนี้ดอตีบรรจบซูมทัวกาอาชีสไนรอกำหอชโกงในการเมียนลางกำลังอมลงไปในเย้ยดาวอาเจตนาหายกระสมทัวกาบวงสวงดอลกรุบทกสะสัตพองแตงปวงในขนมโลกนี้สมอ้อยอ้อโลกเนี่ยได้กำปองตุสนาหนึ่งจุดสับสไครจูบแต่เลียบสำนางตบทนยุสะนั่งโปเป็นจะดอยสะเพะมังโกลจีริงระหดสมทัวกากำมันซาทุกซาทุกจำนวนใบดองนั่งทัวกาเสียใจมุ้ยดับใบตัวเลียบสำนางแตงอ่อนนี่ขณะเป็นได้เขียบบาดซ้ำสับเทวีกระสมอ้อก้นสมจำเรียบเรียง